បងប្អូនទាំងអស់គ្នាមេឃពងភ្លៀងចេះមហូបមីជាមួយខ្ញុំអស់គ្នាអូមេឃត្រជាក់បានមីមួយចានក្តៅពោះស្រួលសុំទោសផងកុំឲ្យបាបពេលមើលមាត់ហើយលេបទឹកមាត់តាមខ្ញុំចូលសំលេងក៏លេបទឹកមាត់ដែរណាអូមេឃពងភ្លៀងហេវដែរចេញទៅណាអត់រួចចូលសំលេងហូបមីខ្លួនឯងហេវខ្លួនឯងលេបទឹកមាត់ចង់10ក្អឹកហើយបងប្អូនបើហេវនៅក្នុងផ្ទះហូបមីដែរណាមេឃភ្លៀងអញ្ចឹងអូក៏ពិតមិនចង់ហូបមីម៉ានទេអត់មានលុយទិញអីហូបដាច់បាយហើយគេឲ្យនៅកន្លែងប្រហែលថ្ងៃអត់មានលុយមានតែដើរឆ្កឹះមីមួយកំប៉ុងពីរកំប៉ុងសោះហូបទៅអត់ហ៊ានដើរលេងផងបងប្អូនឃើញអាណិតអីជួយបរិច្ចាគឲ្យផងរៀលពីររៀលអីគាត់មានស្អុយទិញកាហ្វេផឹកព្រឹកឡើងតែព្រឹកឡើងអត់មានលុយផឹកកាហ្វេដែរដាច់តែហ្មងអើយជីវិតអីជីវិតជាតិណាស់មីមួយចាននេះដាក់ហើយដេកលក់ស្រួលហ្មងមួយណាមួយខ្ញុំហូបដល់អស់នេះបងប្អូនមើលឲ្យកុំលេបទឹកមាត់វាអត់បាបខ្ញុំនេះរសជាតិមីដើមមិនមីចុងទេណាអរគុណអស់គ្នាមៀបលាដែលបានមើលវីដេអូខ្ញុំញ៉ាំមីពីដើមរហូតដល់ចប់អាណិតអីជួយឧបត្ថម្ភ1ដុល្លារ2ដុល្លារផងអរគុណបាយបាយ។